អូខេស្វាគមន៍ជាថ្មីបាទមកកាន់ Channel បាទទៀមីស្ទ័របូណាបាទហើយកុំភ្លេចយើងទាំងអស់គ្នាបាទ Subscribe Channel ខ្ញុំអ្នកមួយផងបាទមីស្ទ័របូណាខេត្តសៀមរាបបាទឥឡូវនេះគូគូគីឡូ3ស្មើបាទសីហាឡុងវែងបាទអូមិនងាយបានឃើញគាត់លេងទេបាទមិនងាយបានឃើញលេងទេបាទហានឡុងវែងបាទយូរគាត់លេងម្ដងគាត់ងាយលេងទេបាទបាត់នេះគាត់អត់បាត់បាត់ហ្នឹងបាត់បាត់អត់បានហើយសានឡុងវែងមានស្មាត់ពេជ្របាទស្មាត់ពេជ្របាទប៉ះមានស្មាត់ពេជ្របាទទីក្រុមស្មាត់ពេជ្រមានស្មាត់ពេជ្រស្មាត់ជីគេនឹងស្មាត់អ៊ុកបាទជុំដាប់ហើយបាទហើយគេសានឡុងវែងសូលីកុចហើយនឹងងាយបាទទៅហើយបាទអូស៊ីមកគ្រាប់ហើយបាទហើយទឹកលុយក៏ចំនួន950000បាទគូនេះបាទ950000រៀលបាទច្រើនណាស់បាទនេះស្មាត់ពេជ្រគ្រប់ឈ្នះ3ប្រកួតទេបាទឈ្នះគ្នាផងឈ្នះគូមុនមុនផងឈ្នះច្រើនណាស់ឥឡូវគាត់ចាប់ជាមួយនឹងសេហានឡងវិញម្ដងបាទឥឡូវ1-0បាទទៅមួយទៀតយ៉ាស្អាតបាទអូកេខ្លីខ្លីញ៉ៃដកប៉ែលបាទឡាំញ៉ៃដកប៉ែលទៅក្រៅបាទស្បាយបាល់ណាបាទមកគ្រប់មិញបាទស្រាលនេះគឺដកប៉ែលទៅក្រៅបាទបិសាទេបាទបិសាទេបាទបិសាទេលើទស្សនាជីវបន្តទៀតបាទនេះយោមែនទេបាទលើបន្ទុក1សុតដោបាទប៉ែវចំបាំងចេញក្រៅគូនេះគឺបត់ស្វីឆ្មាត់ពេជ្របាទពេជ្រប្រាប់បាទបាត់ស្វីឆ្មាត់ពេជ្របាទហើយខាងនេះគឺសេរីទាំងអស់អាឡូម៉ូបាទស្វីចេញពីឡាំយ៉ៃបាទប៉ាត់ផ្លេបាទឡូម៉ូដែរបាទចាញ់ទីឆ្មាត់ជីកស្វីខ្លីចេញក្រៅអត់ហើយបាទមកហើយបាទឆ្មាត់ឡាំដៃកាន់ស្វីណាស់បាទចេញទៀតបាទពីបាល់ជួបគ្នាបាទទៅចេញវិញចេញមកបាទអត់ណាស់បងបោះហើយបាទសីហានេះបាទមិនបាច់បីទេបាទមិនប្រឹងទេបាទស្រីចាស់នេះតិចនិចបាទមកទៀតបាទឡាំໃຫយទៅដែរបាទកាន់ព្រឹសជាប់បាទអូកែបានស្អាតអូហូវៃចោលបាទអត់វៃកែទេអត់វៃចោលបាទ2បាទ2-0បាទអើមួយទៀតអឺចង់ចូលកបាទស្វីពិបាកចាប់បាទចូលកកផងចូលគេផងបាទ3-0បាទ3ហើយបាទ3ហើយបាទមកទៀតម៉ែវអាលបើកបាំងបាទគាត់ចាប់ត្រូវតែលបើកទៅឆ្ងាយបាទមកសេហាបាទខ្សែត្រង់ស៊ីស្វីដូចគ្នាមួយហើយបាទមកទី3ចោះតែត្រង់ល្អណាស់បាទជិតមួយបាទមួយបីបាទយាយចាំបើទៀតបត់ឡនណាបាត់លើលើណាបងស
្អាតកាត់ឲ្យស្អាតបើកបាំងទៀតបាទកាត់ត្រូវតែលបើកអស់លីងបាទមកទៀតបាទដៃកាត់ឲ្យស្អាតអឺជប់មួយទៀតបត់ខ្លីៗបាទមកទេបាទលំចៃបាទឈើចេញក្រៅចេញឆ្ងាយបាទបាត់តិចបាទលើកទុក3ទល់នឹង1បាទខាងសីហា3បាទខាងអញ្ជីងក្នុងវិញបាទ1បាទមកបាត់មកជីកទៅបាទយ៉ាស្អាតណាស់បាទមកសាយអើបាទស្ទួយចេញពីញ៉ៃបាទជួយអត់លុយដល់ឡើងចំខ្សែចំខ្សែបាទមកឈ្មោះជីមដល់បាទលោកកដាលចូលស្នាក់មួយលឿនទៅវិញចូលស្អាតណាស់បាទបោះជាប់បាំងមួយទៀតបែកបាំងទៅក្រៅបាទ3បាល់បាទសិហាបាទទៅទៀតបាទស្បីចាញ់ពីញ៉ៃបាទទុក3មួយដូបាទបាត់ប្លេទៀតបាទបាត់ទីបាទអឺតែបានចូលថ្នល់មកទីចំយ៉ៃអូបើយកលោកដាល់ឡោះណាបងមកហើយបងញ៉ៅយ៉ាអូចូលស្នក់ទៀតបងអឺទៅទៅមកអស់មើលណាអូជួយចិត្តណាជួយចិត្តណាបងអធិបាតអត់ទាន់នេះបងជួយចិត្តណាបងបង4បាទ4 1បាទឥឡូវទស្សនាជិះបន្តបាទស្វាចេញពីឡាំយ៉ៃបាទលឿនចាញ់អត់ពេកប៉ែវណ៎បង1 0នេះក៏យកបានមួយស្អាតយ៉ៃបោះអត់ស៊ីទេស៊ីអើយទៀតណាអ្វីអត់ចេញបាំងគេទេបាទសិង្ហាគ្រប់ជាប់បាទអមែនសិង្ហាគ្រប់គិតដឹងតែទៅណាហ្នឹងគឺគ្រប់ដល់ឥឡូវ5ហើយបាទ5ទង1បាទមកហើយបាទនិយាយឈ្នះនិយាយឈ្នះនេះទេនិយាយឈ្នះអាជីទេអាជីអាជីគាត់ដូចដងផងអាពេជ្រផងនេះប៉ែវចេញក្រៅដាក់បាំងតែឯងគេជឿបាំងតែណាបងអូយកបានពេញកែបានបោកចូលច្រកកែបាននេះគ្នាជីកែបាននេះគ្នាយកបាននេះគ្នាអស់មើលអូខេ
ដីហើយបាទអត់មានណារត់ទេបាទអត់មានណារត់ទេបាទពង2បាទ2 5បាទអត់ទេបាទប៉ាវយ៉ាស៊ីសវីមកគ្រប់ទៀតបាទពងហើយបាទពង3បាទ3 5បាទបី5 3 5ខ្សែត្រង់មួយទៀតណាប៉ែលបោះឲ្យល្អណាស់បាទមកប៉ែលអត់អត់ឆ្លងទេឆ្មាត់ដូចបែរឆ្លងទេបាត់ពេកបាទបាត់ខ្លីខ្លីពេកពង6បាទ6 3បាទមកទៀតទៀតអរគុណបាទពីចេញពីឡាំយ៉ៃបាទអត់ណាស់មកជីកចាត់នេះបោកយកក្បាលទៅចាប់បោកទៅបាទមីក្លូធ្មន់ណាបាទជីកបាទក្បី6បាទផ្លោះកដាស៊ីទៀតបាទពងហើយបាទពង4បាទ4 6មកទៀតហើយឆ្មាត់ជីកចាប់ដៃបញ្ចូលគេបោកយកដៃបាទអត់ណាបាទពងហើយបាទ5 6ទៀតហើយបាទអាចបោះពីប៉ះចេញក្រៅពង6ស្មើសบายណាស់បាល់នេះបាទចាប់សុវីបានលួយពីប៉ះបាទចេញក្រៅបាទមកទៀតបាទស្មើ6បាទលោះកដាលទៀតត្រូវចាប់បានស្អីហាបាំងផ្លឹបបាំងផ្លឹបបាទៀបប៉ៅអត់អាចអត់ឆ្លងទេបាទពងហើយបាទពង7បាទ7ទល់នឹង6បាទអត់ទៀបបាទអានលាប់លិចបាទអូខេបាទមួយ7បាទប៉ៅបីមកកន្លោះល្អណាស់សញ្ញានេះបាទអស់មែនទេបាទមកយកបាទប៉ាត់លេនតិចបាទមកហើយបាទឆ្មាត់ជីកបាទញ៉ៅតាកដូចគ្នាបាទទៅតាកមកបាទសងគ្នាដៃមួយកាត់ត្រូវឡោះណាបាល់ពងហើយបាទពងហើយ8ហើយបាទ8ទល់នឹង6បាទឥឡូវដូលីងមួយសិនបាទដូលីងមួយសិនបាទហើយកុំភ្លេចបាទក្នុងពេលដូលីងយើង Subscribe Channel ខ្ញុំនេះមកចុចអាប៊ូតុងធ្វើក្រហមមក Subscribe ឬក៏ជាវបាទជាវម្នាក់មួយមកបាទមិនអស់លុយទេបាទឥឡូវទស្សនាជីវិតបន្តទៀតបាទដោយការដូលីងហើយបាទ8 6បាទហើយស្វីចេញពីឡាំយ៉ៃបាទមួយផៅបើអនណាស់បាទពងហើយបាទពង9បាទអត់មែនទេបាទ
បងយ៉ាងណាគិតហោហោបងចូលយកកកបងមកយកបងតាក់ប្លេបងត្រង់ហមណាបាទហម7ហើយបាទ7 9បាទអូវ៉ៃសេត្រង់ឡោទិមកជីឡោះដាល់ចំខ្សែបាទមកទៅឡំចៃបាទស្រាលមាត់ស្អាតល្អណាស់បាទងួនងួនបាទប៉ែវអូស៊ីទ្វីពីរបាល់ណាបាទបង8បាទបងបាយងួនបាទលោមើលគូនេះបាទតាមនេះទៅតាមមកតាមទៅតាមមកបាទទៅបាទជីជាតិឆលយោងួលបាល់បាទអត់ដល់ទៀតបាទអូមែនជីនេះបាទស្អត់ណាស់បាទគិតងាយស៊ីស្រួលស្រួលទៅបាទមិនឲ្យស៊ីស្រួលទេបាទតែទៀតតែទៅដៃទៅទៀតបាទបុកឆ្មាត់ឆ្វេងហើយគេថាខ្សែត្រង់ស៊ីទៀតអូណាពង9ស្មើបាទ9ស្មើ9ស្មើញ៉ៃ3បាល់បាទល្អមែនទែនបាទទៅទៀតហើយបាទទៅទៀតហើយខ្លីខ្លីចំទៅហាឡងឡងទៅលើផ្ទះមួយលិចល្អមែនទែនបាទវិហានោះទៅល្អរីដើមបាទមកទៀតបាទទៅហើយបាទជាប់កាត់ជាប់បាទបោកទៅណាបាទពង10ហើយបាទ10ទៅនឹង9បាទកាត់ជាប់ល្អណាស់សិហាមកគ្រប់នេះបាទមកទៀតហើយបាទចេញក្រៅវង11បាទបន្តហើយបាទបើតែមកចូលវងម៉ៃបងហើយ19មក19បាទមកទីរៃទីឡាំយ៉ៃបាទខ្សែត្រង់ពាក់ប្លេបាទតែដូចនេះបាទតាកទៅតាកមកបាទអ
អូប៉ែលបងពង12បងពីធ្ងន់ហើយយកហើហើចាក់កកហើយបង12បង12ទល់នឹង9ចូលស្នកបងអូខេ13ហើយបង13បង13 9បាទហើយវាបាទដល់14អ្វីចោលបាទ14 9បាទ14ទៅនឹង9បាទអមក្រនេះផ្ដាច់បាទស៊ីអាយសាត្រងបាទតាមមកទាន់ទេបាទតាមមកទាន់ទេបាទអរគុណចំពោះការទស្សនាវីដេអូមួយនេះបាទជ័យជំនះបាននៅខាងសេហាអំឡុងវិញបាទដោយឆ្មាត់ពេញបានតែ9បន្ទុកទេបាទសូមអរគុណចំមកកុំភ្លេចជួយ Subscribe Channel Mr. Bonam នេះផងបាទអរគុណបាទអរគុណចំអរគុណអរគុណអរគុណ